នៅក្នុងវីដេអូនេះយើងនឹងពិនិត្យមើលអំពីរបៀបដំឡើង database server សម្រាប់កម្មវិធី Apache Desktop version 10.8 ដោយប្រើប្រាស់កម្មវិធី Microsoft SQL Server Express ដែលវាគឺជាប្រភេទ database management system មួយឬក៏គេហៅថា DBMS ហើយនៅការប្រើប្រាស់ DBMS ជាមួយនឹងកម្មវិធី Apache នេះនឹងធ្វើឲ្យយើងទទួលបានមុខងារសំខាន់ៗមួយចំនួនពី DBMS សម្រាប់ជា database ដែលយើងនឹងបង្កើតដូចជាការបង្កើត username និង password ដើម្បីអាចចូលទៅមើលជា database ឬក៏កែជា database របស់យើងបានឬប្រសិនបើយើងធ្វើការ install DBMS នេះនៅលើ network ពេលនោះយើងអាចធ្វើការ edit geo database របស់យើងដែលប្រើប្រាស់ computer ផ្សេងៗក្នុងពេលដំណើរគ្នាហើយជាងនេះទៀតគឺយើងអាចធ្វើការបង្កើត geo database របស់យើងកាន់តែ advanced ជាងមុនដូចជាការបង្កើត attribute field ដែលកំណត់មិនឲ្យមានការបញ្ចូលតម្លៃឬក៏ value ដែលស្ទូនគ្នាដែលយើងហៅថា duplicate ឧទាហរណ៍ដូចជាការគូសក្បាលដីដែលយើងកំណត់មិនឲ្យលេខកូដក្បាលដីមានការជាន់គ្នាពី polygon 1ទៅ polygon 1ជាដើមដូច្នេះដើម្បីធ្វើការដំឡើង database server នេះគឺយើងត្រូវ download file setup របស់វាហើយបន្តមកទៀតគឺយើងត្រូវធ្វើការ double click នៅលើ file setup នេះហើយបើសិនជាយើងឃើញផ្ទាំង user account control load ចេញមកគឺយើងត្រូវចុចនៅលើប៊ូតុងចេះបន្តមកទៀតគឺយើងត្រូវចុចនៅលើប៊ូតុង next ហើយ select នៅលើ option Microsoft SQL Server Express Edition ដោយយើង select នៅលើ option install ហើយនៅផ្នែកខាងក្រោមនេះគឺយើងត្រូវ select នៅលើ option enable geo database storage នៅលើ SQL Server Express នេះបន្តមកទៀតគឺយើងត្រូវចុចនៅលើប៊ូតុង nextរួចចេញលើប៊ូតុង OK ដើម្បីឲ្យវាធ្វើការ extract file setup របស់វាបន្ទាប់មកទៀតគឺយើងត្រូវ click លើ I accept the license terms ហើយចេញលើប៊ូតុង next រួចចេញលើប៊ូតុង next ម្ដងទៀតបើសិនម្នាក់ឲ្យឃើញ option 3ខាងលើនេះទទួលបាន tick ឬក៏ pass status គឺយើងអាចបន្តទៀតបានដូចយើងចេញលើប៊ូតុង next នេះហើយបន្ទាប់មកទៀតគឺយើងត្រូវ click លើ option ទាំងអស់ដែលមាននៅលើនេះហើយចេញលើប៊ូតុង next ម្ដងទៀតបន្តមកទៀតយើងត្រូវកំណត់ឈ្មោះ database server extension របស់យើងដោយយើង click លើ option name instance នេះហើយខ្ញុំដាក់ឈ្មោះថា SQL Express ហើយនៅត្រង់ instance ID ខ្ញុំមកដាក់ថា SQL Express ដូចគ្នាបន្តមកទៀតគឺយើងចុចលើប៊ូតុង next រួចចុចលើប៊ូតុង next ម្ដងទៀតនៅលើផ្ទាំង database engine configuration នេះអ្នកនរងារត្រូវ select នៅត្រង់ Window Authentication Mode បានន័យថានៅពេលដែលយើងធ្វើការ log ចូលមកកាន់ Window របស់យើងវាធ្វើការ log ចូលទៅក្នុង database server របស់យើងដោយស្វ័យប្រវត្តិហើយនៅត្រង់ option ផ្សេងផ្សេងទៀតគឺអ្នកនរងារអាចរក្សា default ដូចបង្ហាញនៅលើនេះបន្ទាប់ពីបានកំណត់ setting នៅលើផ្ទាំងនេះហើយគឺយើងត្រូវចុចនៅលើប៊ូតុង next នេះពេលនោះវានឹងចាប់ផ្ដើមដំឡើងកម្មវិធី SQL Server ឆ្នាំ2017ហើយយើងត្រូវរង់ចាំរហូតដល់ការ setup នេះត្រូវបានបញ្ចប់ជាចុងក្រោយគឺយើងត្រូវធ្វើការពិនិត្យទៅលើ feature ដែលវាបាន install ដែលនៅលើនេះយើងឃើញថាគ្រប់ feature ទាំងអស់សុទ្ធតែមាន status succeeded បានន័យថាវាបាន installដល់ជោគជ័យទាំងអស់រួចហើយអញ្ចឹងយើងអាចឃើញលើប៊ូតុងខ្លួនបន្ទាប់ពីយើងបានដំឡើង Microsoft SQL Server Express ចប់រួចហើយគឺយើងត្រូវ set up database server របស់យើងដោយទីមួយនៅលើផ្ទាំងនេះគឺយើងត្រូវ select SQL Server instance របស់យើងដែលមានឈ្មោះថា SQL Express ហើយបន្ទាប់មកទៀតគឺយើងត្រូវឃើញលើប៊ូតុង next ហើយឃើញលើប៊ូតុង OK នៅលើផ្ទាំងនេះរួចឃើញលើប៊ូតុង finish ដើម្បីបញ្ចប់ការ set up database server របស់យើង